Hello Hello សួស្តីសួស្តីចានឹងខ្ញុំសូមគោរពនឹងជម្រាបសួរលោកលោកស្រីបងប្អូនប្រិយមិត្តអតិថិជនពីបារាំងសុភីទាំងថ្មីទាំងចាស់ទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់យើងជួបគ្នាជាថ្មីទៀតហើយជាមួយនឹងការ live show ពីបារាំងសុភីចាណែនាំជូននៅផលិតផលល្អៗថែទាំសុខភាពសម្រាប់អស់លោកអ្នកចាថ្ងៃនេះផងដែរនាងខ្ញុំវលៈសូមផ្ញើចិត្តនឹកនិងសួរសុខទុក្ខទៅកាន់ពុកម៉ែបងប្អូននិងអតិថិជនយើងគ្រប់មជ្ឈដ្ឋានទាំងអស់សុខទុក្ខយ៉ាងណាដែរចាចាហើយថ្មីនេះសម្រាប់ពុកម៉ែបងប្អូនយើងកំពុងតែធ្វើអ្វីដែរចាអញ្ចឹងសម្រាប់ការ live ពីបារាំងសុភីសុភី Fresh នៅថ្ងៃនេះសម្រាប់នាងខ្ញុំនឹងមានផលិតផលល្អឯកសម្រាប់ជួយទ្រទ្រង់សុខភាពទៅដល់អស់លោកអ្នកចាអ្នកណាខ្លះដែលមានបញ្ហាពិបាកនៅក្នុងការបត់ជើងចាមិនបារម្ភទៀតទេថ្ងៃនេះយើងនឹងមានផលិតផលមួយប្រភេទចាដែលមានឈ្មោះថា The Best Fiber ចា The Best Fiber មានតួនាទីជួយទៅខាងអ្វីខ្លះចង់ដឹងអត់អ្នកដែលធ្លាប់បានញ៉ាំប្រាកដជាបានដឹងហើយថា The Best Fiber នេះជួយសម្រួលទៅលើបញ្ហាតលលាមកចានឹងបងប្អូនប្រជាកសិករទាំងឡាយដែលមានការបាញ់ថ្នាំចាទៅលើដំណាំផ្សេងផ្សេងរបស់ពួកគាត់អញ្ចឹងថ្ងៃនេះ The Best Fiber មានតួនាទីជួយលាងសម្អាតជាតិពុលពីក្នុងក្រពះពោះវៀននិងជួយបន្ទន់លាមកសម្រាប់លោកអ្នកដែលពិបាកនៅក្នុងការបត់ជើងចាអញ្ចឹងសម្រាប់បារាំងសុភីសុភី Fresh តែងតែផ្ដល់ជូននៅជម្រើសដ៏ល្អសម្រាប់អស់លោកអ្នកជាជម្រើសដែលបងប្អូនយើងចាមិនខកបំណងចំណាយថវិកាត្រូវចំណាយពេលវេលាត្រូវទទួលបាននូវសុខភាពល្អត្រឡប់មកវិញចា live នៅថ្ងៃនេះទាំងការបញ្ចុះតម្លៃចានឹងមានការថែមជូនជាពិសេសទៀតផងពីបារាំងសុភីណាចាចង់ដឹងអត់ថា The Best Fiber នេះមានតួនាទីច្រើនមែនទែនសម្រាប់ពុកម៉ែបងប្អូនយើងដែលពិបាកនៅក្នុងការបត់ជើងចាអ្នកខ្លះចូលបន្ទប់ទឹកម្ដងម្ដងចាញ៉ាំពេលវេលាចាកន្លះម៉ោងមួយម៉ោងអង្គុយប្រឹងនៅនឹងចាប៉ុន្តែចេញមិនណោះទេនេះគឺជាបញ្ហាមួយខាត់ពេលវេលាចាធ្វើឲ្យអស់លោកអ្នកមានការមួម៉ៅចាធុញថប់ដូច្នេះហើយសូមក៏មានចាកតានឹងការឡើងទៀតយើងត្រូវតែរកដំណោះស្រាយដែលល្អជាមួយនឹងផលិតផលពីបារាំងសុភីសុភី Fresh ដែលមានឈ្មោះល្បីនៅក្រុងបាត់ដំបងយើងជិត20ឆ្នាំមកហើយចាមុននឹងលក់ជូនផលិតផលទៅដល់អស់លោកអ្នកយកទៅពិសាគឺមានអ្នកជំនាញរបស់យើងផ្ដល់ប្រឹក្សាយោបល់ចាវិភាគនៅជំងឺផ្សេងផ្សេងឲ្យអស់លោកអ្នកឲ្យអស់ចិត្តចាគឺថាមិនមែនមកទាំងការបង្ខិតបង្ខំចាត្រូវតែលក់ឲ្យត្រូវតែទិញចាប្រឹក្សាយោបល់ឲ្យបង្ខំត្រូវតែទិញអស់ប៉ុណ្នេះប៉ុណ្នោះអត់ដាច់ខាតចាគឺសម្រាប់ចិត្តទៅលើលោកអ្នកជ្រើសរើសទិញផលិតផលយកទៅញ៉ាំពេលដែលបានស្ដាប់នៅការប្រឹក្សាយោបល់ផ្ដល់នៅយោបល់ល្អៗពីអ្នកជំនាញរបស់យើងចាទាំងលោកគ្រូទាំងអ្នកគ្រូដែលមានបទពិសោធន៍ជិត20ឆ្នាំហើយនោះអញ្ចឹង The Best Fiber មានតួនាទីជួយលាងសម្អាតជាតិពុលពីក្នុងក្រពះពោះវៀនមិនត្រឹមតែប៉ុណ្ណោះនោះទេចាបងប្អូនដែលគាត់អឺចាមានផ្ទៃពោះណានារីនារីដែលអឺកំពុងតែមានផ្ទៃពោះក៏អាចញ៉ាំបានដែរអត់ប្រកាន់ទេអត់ប្រកាន់វ័យទេ The Best Fiber នេះមិនមែនជាថ្នាំពេទ្យគឺជាប្រភេទចា fiber ជួយលាងសម្អាតពីក្នុងក្រពះពោះវៀនអ្នកដែលឧស្សាហ៍ទល់លាមកចាឲ្យបងប្អូនយើងមួយចំនួនរដូវកាលនេះគឺថាកម្មវិធីជួបជុំញឹកញាប់មែនទែនចាដូចជានាងខ្ញុំជាដើមទៅរួចរាល់កម្មវិធីជួបជុំឯណាកុំបាន The Best Fiber ទេកុំអីនឹងមិនដឹងចេះទៅជាយ៉ាងណាណាចាពេលដែលបងប្អូនចូលរួមកម្មវិធីផ្សេងផ្សេងតែងតែយើងញ៉ាំនៅចំណីអាហារហ្នឹងមិនសូវជាមានបន្លែហ្មងទេមិនអញ្ចឹងអីចាមានសាច់ត្រីអីអញ្ចឹងទៅចាហើយអញ្ចឹងគឺយើងត្រូវញ៉ាំចាជាក់ជាក់ណាចាគេហៅថាឲ្យឡាប់យាយអីជាដើមការជួបជុំប្រកាសជាមានហើយចាជាក់ជាក់ជុលលើកដាច់ហើយយើងញ៉ាំជាមួយនឹងសាច់ចាគ្រឿងក្លែមណាអញ្ចឹងពេលត្រឡប់មកផ្ទះវិញយើងត្រូវតែលាងសម្អាតជាតិពុលចេញពីក្នុងរាងកាយយើងម្ដងចាដើម្បីកុំឲ្យផ្ទុកជាតិពុលច្រើនពេកអញ្ចឹងសម្រាប់បងប្អូនដែលពិបាកនៅក្នុងការបត់ជើង The Best Fiber អាចជួយបានញ៉ាំត្រឹមតែចា8ម៉ោងលោកអ្នកនឹងដឹងប្រសិទ្ធភាពចានៃ The Best Fiber ហើយសម្រាប់អស់លោកអ្នកដែលបាននៅដំណាំថ្នាំពុលទៅលើចំការផ្សេងផ្សេងចាលោកអ្នកត្រូវតែលាងសម្អាតចេញដូចគ្នាពីក្នុងក្រពះពីពោះវៀនចាដើម្បីជួយឲ្យសុខភាពល្អថែមទៀតហើយមួយប្រភេទទៀតចាគឺនាងខ្ញុំណែនាំជូនជាមួយនឹង Chlorophyll CO លាងសម្អាតចាជាតិពុលមួយតួខ្លួនតែម្ដងចាបញ្ហាតម្រងនោមគឺថាលាងសម្អាតអ្នកដែលមានបញ្ហាតម្រងនោមចាគឺថាពេលដែលបត់ជើងមកអាចធ្លាក់ជាគ្រាប់ចាគ្រោះគេហៅថាគ្រោះញ៉ាំយូរទៅលោកអ្នកនឹងនឹងប្រសិទ្ធភាពនៃ Chlorophyll CO ក្នុងមួយប្រអប់នេះគឺមាន30កញ្ចប់តូចចាតម្លៃពិសេសពីបារាំងសុភីអញ្ចឹងញ៉ាំជារៀងរាល់ថ្ងៃនឹងធ្វើឲ្យសុខភាពតម្រងនោមក៏ដូចជាលាងសម្អាតជាតិពុលមួយតួខ្លួនចាស្អាតជូនដល់អស់លោកអ្នកទៀតផងសម្រាប់ The Best Fiber ឱកាសពិសេសនៃការលក់ promotion បងប្អូនយើងស្ដាប់ឲ្យតន់ណាចាលក់ promotion ពិសេសពីមុនមកអ្នកដែលធ្លាប់ញ៉ាំគាត់ដឹងតម្លៃហើយក្នុងមួយប្រអប់នេះគឺមាន15កញ្ចប់តូចចានេះណាគឺ15កញ្ចប់តូចនេះអញ្ចឹងគឺក្នុងមួយប្រអប់ហ្នឹងលក់តម្លៃពីមុនហ្នឹងគឺ35មិនអញ្ចឹងអីអត់មាន free សេវាដឹកទៀតឥឡូវនេះថ្ងៃនេះពេលនេះម៉ោងនេះ ចាចង់ដឹងអត់ថាតម្លៃប៉ុន្មាន33ដុល្លារចាបងប្អូនយើងចា33ដុល្លារបញ្ចុះ2ដុល្លារហើយថែមជូន2មុខទៀតចា2មុខនោះទី1គឺប្រេងលាបរិទ្ធសញ្ញានាគប្រុសភ្លើងចាផលិតផលប្រទាលខ្មែរ វ៉ាវពិសេសមែនតើ ហើយមួយទៀត free សេវាដឹកជញ្ជូន25ខេត្តក្រុងនេះហើយពីរមុខដែលនេះខ្ញុំបានថែមជូនពីបារាំងសុភីអញ្ចឹងរួចរាល់ឡើងឱកាសនៃការបញ្ចុះតម្លៃពិសេសរយៈពេលមួយសប្តាហ៍ប៉ុណ្ណោះអញ្ចឹងកុំឲ្យឱកាសដ៏ល្អនេះកន្លងផុតទៅបងប្អូនយើងអាចធ្វើការកម្មង់ទិញតាមលេខទូរស័ព្ទចាតាម page តាម chat បារាំងសុភីនឹងទទួលបាននៅការបញ្ចុះតម្លៃជូនដ៏ពិសេសមិនធ្លាប់មានពីមុនមកណាចាតម្លៃមួយប្រអប់នេះ33ដុល្លារ free សេវាដឹកជញ្ជូនឲ្យថែមប្រេងលាបរិទ្ធសញ្ញានាគព្រុសភ្លើងមួយដបថែមទៀតចារុះរាល់ឡើងណាបងប្អូនយើងមិនធ្លាប់មានទេឱកាសនៃការថែមជូននេះត្រឹមមួយសប្តាហ៍ប៉ុណ្ណោះពីបារាំងសុភីបងប្អូនយើងអាចប្រឹក្សាយោបល់វិភាគនៅជំងឺផ្សេងៗជាមួយអ្នកជំនាញរបស់យើងមិនគិតលុយឬក៏តាក់ទងមកកាន់លេខទូរស័ព្ទក៏បានដែរចាលេខ092 827 057 097 999 7257បារាំងសុភីជាជំរឿនដ៏ល្អបំផុតដើម្បីសុខភាពលោកអ្នករុះរាល់ឡើងឱកាសពិសេសនៃការ promotion ពីបារាំងសុភីសុភី Freshy ចាទីតាំងនៅផ្លូវលេខ3ខាងជើងផ្សារណាត់ប្រហែល70ម៉ែត្រនៅក្បែរអគារខ្ពស់គឺអគារវឌ្ឍនៈអរគុណចាសម្រាប់នេះខ្ញុំសូមអរគុណនិងសូមជម្រាបលា។